ម្មបទគាថានាគវៈទី23ខទី236តថាគតនឹងអត់ទ្រាំពាក្យល្មើសដោយដំរីកាលអត់ទ្រាំចំពោះព្រួញដែលរបូតចេញអំពីធ្នូក្នុងសង្គ្រាមដូច្នោះព្រោះថាជនទ្រុសិលមានច្រើនអ្នកពួកជនតែងនាំវិហណៈដែលទូមានហើយទៅកាន់ទីប្រជុំព្រះរាជាតែស្ដេចឡើងកាន់វិហណៈដែលទូមានហើយបណ្ដាមនុស្សទាំងឡាយមនុស្សណាអត់សង្កត់នឹងពាក្យល្មើសបានមនុស្សនោះជាអ្នកមានខ្លួនទូមានហើយឈ្មោះថាបុគ្គលប្រសើរបំផុតពួកសេះអាស្ដក្តីសេះអាជានៃក្តីសេះសន្ធុក្តីដំរីគុញ្ជរដ៏ប្រសើរក្តីដែលបុគ្គលបានព្រានប្រដៅបានបត់ហើយរាប់ថាជាសត្វប្រសើរបុគ្គលដែលមានខ្លួនទូមានបានបត់ហើយប្រសើរជាងសត្វទាំងអស់នោះខទី237បុគ្គលទូមានខ្លួនបានបត់ហើយទូមានខ្លួនល្អហើយឈ្មោះថាទូមានហើយទើបទៅកាន់ទិសដែលខ្លួនមិនធ្លាប់ទៅគឺព្រះនិព្វានបានពុំមែនដោយបុគ្គលទៅកាន់ទិសដែលខ្លួនមិនធ្លាប់ទៅដោយសារយានទាំងឡាយនោះឡើយខទី238ដំរីឈ្មោះធនបាលជាសត្វចុកព្រេងឃ្លាវខ្លានាយហត្ថាចារគាត់បានដោយលំបាកបើនាយហត្ថាចារចងជាប់មិនស៊ីស្មៅទេព្រោះរលឹកដល់ព្រៃខ្ទឹងដែលដំរីនោះធ្លាប់នៅខទី239កាលណាបុគ្គលមានសេចក្តីងក់ងុយផងអ្នកបរិភោគភោជនមានប្រមាណច្រើនផងអ្នកដេកលក់ផងអ្នកដេកបំរាស់ដានាលផងដោយជូកស្រុកដែលបុគ្គលចិញ្ចឹមដោយសូករៈភ័ព្វកាលនោះបុគ្គលនោះជាមនុស្សខ្លៅរមែងចូលទៅកាន់គររឿយរឿយខទី240ក្នុងកាលមុនអំពីកាលនេះចិត្តនេះបានត្រាច់ទៅកាន់ចរិតតាមអាការៈដែលខ្លួនប្រាថ្នាតាមអារម្មណ៍ដែលខ្លួនប្រាថ្នាតាមសេចក្តីសប្បាយក្នុងថ្ងៃនេះអញនឹងសង្កត់សង្កិនចិត្តនោះដោយឧបាយដោយមកដំរីកាន់កងវេសង្កត់សង្កិនដំរីចុះព្រេងដូច្នោះដែរខទី241អ្នកទាំងឡាយចូលត្រេកអរក្នុងសេចក្តីមិនប្រមាទចូលរក្សាចិត្តរបស់ខ្លួនចូលរើខ្លួនចេញចាក់ពួកគឺកិលេសដែលឆ្លងបានដោយកម្រដោយដំរីដែលជាប់នៅក្នុងភក់រើខ្លួនឲ្យរួចបានខទី242បើបុគ្គលបានសម្លាញ់ដែលមានប្រាជ្ញាជាគ្រឿងរក្សាខ្លួនមានប្រាជ្ញាចងចាំមានគុណធម៌ជាគ្រឿងនៅញ៉ាំងប្រយោជន៍ឲ្យសម្រេចជាអ្នកត្រាច់ទៅជាមួយគួរជាអ្នកមានចិត្តត្រេកអរមានស្មារតីក្របសង្កត់សេចក្តីអន្តរាយទាំងពួងហើយត្រាច់ទៅជាមួយនឹងសម្លាញ់នោះឯងបើស្វែងរកមិនបានសម្លាញ់ដែលមានប្រាជ្ញាជាគ្រឿងរក្សាខ្លួនមានប្រាជ្ញាចងចាំមានគុណធម៌ជាគ្រឿងញ៉ាំងប្រយោជន៍ឲ្យសម្រេចជាអ្នកត្រាច់ទៅជាមួយទេគួរត្រាច់ទៅតែឯកឯងវិញដោយព្រះរាជាលះបង់រត់ដែលទ្រង់ឈ្នះហើយដាច់ទៅតែឯកអង្គពុំនោះសោតដោយដំរីមាតាំងកៈដែលលះបង់វងត្រាច់ទៅតែឯកឯងក្នុងព្រៃដូច្នោះដែរការត្រាច់ទៅរបស់បុគ្គលឯកឯងជាគុណជាតិប្រសើរបំផុតព្រោះថាសហាយតាគុណរមែងមិនមានក្នុងជនពីឡើយបុគ្គលនោះក៏បីជាអ្នកមិនមានសេចក្តីខ្វល់ខ្វាយត្រាច់ទៅតែម្នាក់ឯងផងមិនក៏បីធ្វើអំពើបាបទាំងឡាយផងដោយដំរីឈ្មោះមាតាំងកៈ ជាសត្វមិនមានសេចក្តីខ្វល់ខ្វាយលះបង់ហ្វូងត្រាច់ទៅតែឯកឯងក្នុងព្រៃដូច្នោះដែរខទី243កាលបើសេចក្តីត្រូវការកើតឡើងហើយសម្លាញ់ទាំងឡាយនាំសេចក្តីសុខមកឲ្យសេចក្តីត្រេកអរដោយបច្ច័យតាមមានតាមបាន ជាហេតុនាំសេចក្តីសុខមកឲ្យបុណ្យនាំសេចក្តីសុខមកឲ្យក្នុងកាលទីផ្ស័យជីវិតការលះបង់ទុក្ខទាំងអស់បាន ជាហេតុនាំសេចក្តីសុខមកឲ្យសេចក្តីប្រតិបត្តិល្អក្នុងមេដានាំសេចក្តីសុខមកឲ្យក្នុងលោកមួយទៀតសេចក្តីប្រតិបត្តិល្អក្នុងបិតានាំសេចក្តីសុខមកឲ្យសេចក្តីប្រតិបត្តិល្អក្នុងសមណៈនាំសេចក្តីសុខមកឲ្យក្នុងលោកមួយទៀតសេចក្តីប្រតិបត្តិល្អក្នុងព្រាហ្មណ៍នាំសេចក្តីសុខមកឲ្យសិលនាំសេចក្តីសុខមកឲ្យដរាបដល់ចាស់សទ្ធាដែលបុគ្គលតម្កល់សុខហើយនាំសេចក្តីសុខមកឲ្យការបានប្រាជ្ញានាំសេចក្តីសុខមកឲ្យការមិនធ្វើបាបទាំងឡាយនាំសេចក្តីសុខមកឲ្យចប់នាគវគ្គទី23។